បាទទស្សនិកជនឥឡូវនេះយើងផ្ដើមព័ត៌មានជាដំបូងក្នុងកម្មវិធីរបស់យើងតែម្ដងឆ្លើយតបទៅនឹងតម្រូវការទីផ្សារក៏ដូចជាសំណពរជាច្រើនពីសំណាក់មាតាបិតាអាណាព្យាបាលនិងសិស្សានុសិស្សពីគ្រប់មជ្ឈដ្ឋានអំពីគុណភាពវិន័យនិងសេវាកម្មបានធ្វើឲ្យលោកខិតខំប្រឹងប្រែងពង្រីកខ្លួនបង្កើតសាលាឯកជនឲ្យបានច្រើនដើម្បីចូលរួមអភិវឌ្ឍជាតិជាមួយរាជរដ្ឋាភិបាលលោកគួចមេងលីដែលជាស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនិងអគ្គនាយកប្រតិបត្តិក្រុមហ៊ុនមេងលីជេគុច Education បានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានស្ដីអំពីការពង្រីកសាខាថ្មីនៃមជ្ឈមណ្ឌលភាសា AII និងសាលារៀនអន្តរទ្វីបអាមេរិកនៅសង្កាត់ចាំចៅនាព្រឹកថ្ងៃទី30ខែមករាឆ្នាំ2019យ៉ាងដូចនេះថាដោយសារតម្រូវការខ្ពស់ពីលោកឪពុកអ្នកម្ដាយហើយដោយសារយល់ឃើញថាបច្ចុប្បន្នភាពនេះប្រទេសខ្មែរយើងមានស្ថិរភាពល្អសេដ្ឋកិច្ចនៅតាមតំបន់នានាមានការលូតលាស់មានការអភិវឌ្ឍទាំងបរិមាណប្រជាជននិងសេដ្ឋកិច្ចចំចៅគឺជាកន្លែងមួយដែលមិនខុសពីកន្លែងនានាទេគឺជាតំបន់ដែលពោរពេញដោយសក្តានុពលលោកបន្តថាយើងមានចក្ខុវិស័យនិងបេសកកម្មច្បាស់លាស់ក្នុងការពង្រីកសាខាចំចៅគឺជាទីតាំងយុទ្ធសាស្ត្រមួយរបស់យើងក្រៅពីសាខាម៉ៅសេតុងសាខាទួកកនិងសាខាចង្រេនៅតំបន់នោះនិងតំបន់ជុំវិញចំចៅកំពុងមានការអភិវឌ្ឍយ៉ាងខ្លាំងដែលធ្វើឲ្យមានកំណើនប្រជាជននិងសំណង់អគារធំធំជាច្រើនកំពុងរីកដុះដាលមជ្ឈមណ្ឌលភាសា AII និងសាលារៀនអន្តរទ្វីបអាមេរិកបច្ចុប្បន្នមាន3ទីតាំងការិយាល័យកណ្ដាលស្ថិតនៅតាមបណ្ដោយមហាវិថីម៉ៅសេតុងសាខាទួកកស្ថិតនៅផ្លូវលេខ289និងសាខាចង្រេស្ថិតនៅផ្លូវជាតិលេខ2រងអក្រៃលើដែនភ្នំពេញសូរ្យាបញ្ចេញពន្លឺសាភីឋាននេះទ្រទួងស្រស់ស្អាតជាងគេអាស៊ីអាគ្នេមានគេឈ្មោះល្បាញល្បីកម្មវិធីចាប់សាយជូនច្រើនណាស់សែងព័រមានទួនហេតការសិល្បៈតន្ត្រីកំសានកៃឡាសម្បាវចនាអប់រំវប្បធម៌ព័រមាន